និយាយដល់រឿងកាទៀវហើយនឹងបបរផ្ទះខ្ញុំគឺញយបងប្អូនញយអាណាទៅទិញគេហូបក៏ទិញគេហូបក៏ប៉ុន្តែភាគច្រើនគឺអាសាធ្វើហូបខ្លួនឯងជាពិសេសគឺបបរសម្រាប់ថ្ងៃនេះយើងមានមន់មួយក្បាលប៉ុន្តែខ្ញុំអត់បានធ្វើទាំងអស់ទេគឺខ្ញុំយកតែមួយចំហៀងទេមកធ្វើដោយសារខ្ញុំនៅតែ3នាក់ម៉ែកូនទេហើយមិនអស់ចិត្តទៀតថែមសាច់ជ្រូក3ជាន់មួយកង់ទៀតបងប្អូនអាហ្នឹងជាចំណូលចិត្តរបស់ខ្ញុំខ្ញុំតែមន់ហើយខ្ញុំត្រូវតែមានខ្លាញ់មានអីបានខ្ញុំចូលចិត្ត ធ្លាប់ហ្មងវាទាំងគ្រួសារមកអាម៉ូតចឹងចឹងបើទោះបីជាគ្រឿងក្រិចម្រេចខ្ទឹមវាសូវមានគ្រប់គ្រាន់មិនក៏ដោយដែរបងប្អូនឲ្យផ្សាយផ្សំតតបានហ្នឹងហើយសម្រាប់ខ្ញុំវិញអត់មានវែងឆ្ងាយអីទេរាល់ការធ្វើម្ហូបរបស់ខ្ញុំគឺខ្ញុំអត់មានវែងឆ្ងាយថាតលតែគ្រប់គ្រឿងបានខ្ញុំធ្វើទេគឺខ្ញុំមានអីនៅក្នុងធុងខ្ញុំយកនេះយកនោះមកជំនួសគ្នាបានទាំងអស់ឲ្យតែខ្ញុំចង់ធ្វើដូចទីហោថាខ្ញុំថ្ងៃនេះកាទៀវចឹងខ្ញុំមានតែស្ដេចប្រុសស្ដេចអីក៏វាគ្រប់គ្រាន់ហើយប៉ុន្តែយើងអត់មានជ្រក់ម្ទេសជ្រក់អីទេតែលៃលោកធ្វើតតបានហូបហ្នឹងសម្រាប់ថ្ងៃនេះដែរដោយសារតែស្ដេចប្រុសហ្នឹងហើយបងប្អូនតាមពិតវាអត់មានអីទេខ្ញុំមានតែស្ដេចប្រុសខ្ញុំខលតែឃើញស្ដេចប្រុសខ្ញុំឃ្លានបបរហើយនឹងកាទៀវដោយសារស្ដេចប្រុសនេះកតុលតុលល្អដល់ហើយបងប្អូនមើលជួយមើលគ្នានេះហើយដាំហេតុដំបងគឺតែស្ដេចប្រុសហ្នឹងទេអញ្ចឹងហើយក៏នឹកឃើញដល់កាទៀវអញ្ចឹងទៅបើមិនបបរកាទៀវតែដូចជាចង់កាទៀវជាងក៏ធ្វើកាទៀវទៅហើយសម្រាប់វិធីធ្វើខ្ញុំអត់បានបង្ហាញបានអីទេបងប្អូនគ្រាន់តែអួតតិចតិចទេនេះខ្ញុំមានសាច់ជ្រូក3ជាន់នោះម្ដុំទៅហើយគ្រឿងក្នុងមន់ហើយនឹងមន់មួយចំហៀងខ្ញុំអត់បានធ្វើទាំងអស់ទេដោយសារតែយើងហូបទៅ3នាក់ទៅប៉ុណ្ណឹងគ្រប់គ្រាន់ណាស់ហើយខ្ញុំធ្វើម្ហូបនេះគឺកាត់កាត់ទេបងប្អូនតែដូចជាលឿនដែរលឿនជាងបបរដែរតែបើបបរយើងត្រូវឆាសៀងឆាអីច្រើនមុខទៀតប៉ុន្តែកាទៀវស្រួលទេគឺយើងរៀបចំតែប៉ុណ្ណឹងមកហាន់ជីហាន់ក្រូចឆ្មាមកគឺថាអេមហើយខ្ញុំបំពងខ្ទឹមថ្មីថ្មីទៀតបងប្អូនអើយឈ្ងុយដល់ត្រៃអិនណោះកាទៀវហើយនឹងបបរគឺឆ្ងាញ់ជាងគេបំពងខ្ទឹមនឹងឯងបងប្អូនដាក់ច្រើនកាលណាឆ្ងាញ់កាលណងអត់បានទេហើយខ្ញុំអត់ចេះទិញអាស្រាប់ទេគឺខ្ញុំចូលចិត្តធ្វើថ្មីថ្មីធ្វើឲ្យច្រើនហើយដាក់ខ្លាញ់លាយនៅក្នុងនឹងទៀតអាហ្នឹងខ្ញុំវិញអញ្ចឹងគឺថាអត់បានទេរឿងខ្លាញ់ហ្នឹងគឺអត់បានហើយងាកមកមើលអត់មានម្ទេសជ្រក់ឯងចង់អត់មានម្ទេសជ្រក់ខ្ញុំធ្វើឆាម្ទេសចាខ្ញុំធ្វើឆាម្ទេសគឺខ្ញុំឆ្លៀតមកដាក់ម្ទេសស្ងោរចោលរួចហើយខ្ញុំក៏ទាញនេះកាទៀវនេះគឺកាទៀវឡាវអត់មានកាទៀវខ្មែរយើងទេដោយសារតែនៅតំបន់ខ្ញុំនេះភាគច្រើនគេកាទៀវមកពីខាងឡាវគេយកមកលក់អញ្ចឹងណាអញ្ចឹងកាទៀវនេះក្រៀមរាំងរឹងរឹងអញ្ចឹងពេលមុនដែលយើងចង់ធ្វើហូបគឺយើងត្រូវយកទៅត្រាំទឹកសិនអញ្ចឹងអានេះខ្ញុំទិញយូរណាស់ហើយខ្ញុំចេះតែអត់បានធ្វើទៅឥឡូវនេះនឹកឃើញធ្វើឲ្យហើយទៅសម្រាប់កាទៀវនៅខាងឡាវ1គីឡូគេដូចជា8000រៀលខ្ញុំទិញយូរគ្រាន់ដែរហើយរឹងរឹងចឹងឯងប៉ុន្តែដល់ពេលយើងត្រាំទឹកលាងសម្អាតឲ្យស្អាតរួចយកទៅស្រុះទុនល្អតើបងប្អូនឆ្ងាញ់គួរសមដែរវាដោយតំបន់យើងដោយសារយើងអត់មានកាទៀវថ្មីថ្មីទេនៅនេះហ៎ដល់ពេលអញ្ចឹងទៅយើងមានតែទិញតាមគេតាមឯងដែរទេអញ្ចឹងហើយខ្ញុំថ្ងៃនេះខ្ញុំត្រាំស្ងោរម្ទេសរួចហើយខ្ញុំយកមកក្លុកនឹងម៉ាស៊ីនដោយសារខ្ជិលបុកពេលយើងបុកទៅវាកាហាយកាហល់ដៃអញ្ចឹងណាអញ្ចឹងយើងយកមកក្លុកនឹងម៉ាស៊ីនរួចហើយយើងយកទៅឆាបងប្អូនចាខ្ញុំបានដៃណាស់បងប្អូនអើយឲ្យតែខ្ញុំឆាម្ទេសម្ដងម្ដងទាំងកម្រងហ្មងហូបអស់ខ្ទេចគ្មានសល់ទេបងប្អូនអើយសម្រាប់ឆាម្ទេសនេះដែរគឺខ្ញុំបន្ថែមរ៉ូឌីបន្តិចស្ករសបន្តិចខ្ញុំដាក់អញ្ចឹងទៅឲ្យវាមានឲ្យជារសខ្លះខ្លះប៉ុន្តែអត់ដាក់ខ្លាំងទេដាក់ស្រាលស្រាលទេបងប្អូនដោយសារយើងយកទៅដាក់ថែមនឹងកាទៀវថែមអីទៅខ្លាចខូចរសជាតិកាទៀវយើងដែរអញ្ចឹងហើយគឺខ្ញុំដាក់តិចតិចដើម្បីស្រង់យករសជាតិខ្លះខ្លះទេអត់ដាក់ច្រើនទេបងប្អូនហើយងាកមកមើលសម្រស់ម្ទេសខ្ញុំផងចាក្រហមអញ្ចឹងកាន់តែក្រហមកាន់តែឈ្ងុយកាន់តែឆ្ងាញ់អាហ្នឹងហើយខ្ញុំបងប្អូនឥឡូវដល់វគ្គយើងហើយសពគ្រប់អស់ហើយបងប្អូនមានគ្រប់គ្រឿងអស់ហើយហើយអូយយបងប្អូនហើយថ្លង់ផ្ទះខ្ញុំដែរបញ្ចូលសលេងអត់ម៉ៃអត់អីហើយមកឆ្លៀតគោយន្តជីះចុះជីះឡើងអើយអញ្ចឹងបានថាខ្ញុំរកស៊ីអីមិនបានគេហ្នឹងបងប្អូនខ្ញុំសង្ស័យ view ខ្ញុំធ្លាក់នឹងអាថ្លង់នឹងសលេងគោយន្តនឹងហ្មងដឹងហើយតបងធំ Facebook នឹងគាត់រឹកពីស្បើមណាល្មមគាត់ជំរុះចោលអស់ហើយឯងខំណាស់ដែរតែដឹងធ្វើម៉េចសមត្ថភាពយើងបានតែប៉ុណ្ណឹងអាល្បីក៏មិនល្បីអាស្អីក៏មិនស្អីឥឡូវមិនបាញ់និយាយអីច្រើនទេយើងមកញ៉ាំកាទៀវវិញយកកម្លាំងធ្វើវីដេអូបន្តទៀតហើយកាទៀវខ្ញុំនេះខ្ញុំស្រស់អេខ្ញុំចង់បានអាប្រដាប់ត្រង់នេះចេះយូរហើយដប់ដាច់ចិត្តទិញតែទិញយូរគ្រាន់ហើយតែបានធ្វើកាទៀវហូបតាំងពីទិញមកអត់ដែរបានធ្វើកាទៀវហូបទេឥឡូវនេះខ្ញុំសម្ពោធអានេះអាកត្រង់ កិច្ចធ្វើគុយទាវនេះបងប្អូនអើយផ្ទះណាមានដូចខ្ញុំអត់ខ្ញុំមានខ្ញុំចូលចិត្តគឺខ្ញុំមានចាខ្ញុំដូចអ្នកលក់អញ្ចឹងឯងមានមកគ្រប់សពហ្មងណាហើយទៅនេះបងប្អូនអើយនិយាយពីថាដាក់ទៅមានអីទេកំពងខ្ទឹមជីហើយនេះសាច់យើងយកមកហែកដាក់អញ្ចឹងមកអត់បានកាប់ទេហើយដាក់អញ្ចឹងមកណាមិនដែរបងប្អូនមើលទៅទំនងអត់សម្រាប់អាចារ្យនេះកូនពៅហើយបងប្អូនអើយឲ្យកូនពៅមុនគេ មានថ្លើមមានអីទៀតតែឥឡូវនៅក្នុងនឹងអត់ឃើញដាក់ថ្លើមទេតែសំខាន់ម៉ែគេចាប់ឲ្យកូនពៅឡងមកកាផ្លេអិចបងប្អូនហើយបន្ទាប់មកទៀតគឺបោះខ្លួនឯងបោះខ្លួនឯងបើនិយាយពីបោះខ្លួនឯងវិញអូយខុសខើហ្មងបងប្អូនដាក់ម្ទេសម្ទេសនឹងដាក់ម្ដងហើយហ៎អត់អស់ចិត្តទេចាម្ទេសហុយផងម្ទេសឆាផងបើមានម្ទេសគ្រាប់ទៀតដាក់ម្ទេសគ្រាប់ទៀតចាឥឡូវចង់លេបទឹកមាត់នេះអឺមានតែម្ទេសគ្រាប់មានមួយគ្រាប់ដែរបងប្អូនដោយសារតែវាច្រើនពេកអញ្ចឹងយកឲ្យដាក់តែមួយគ្រាប់បានហើយកុំឲ្យវាសាហាវពេកអញ្ចឹងណាឥឡូវនេះបញ្ចូលសលេងលេងបានលេងអីហើយលេងចង់បញ្ចូលហើយព្រោះអីវាទឹកមាត់មកច្រោកច្រោកហើយបងប្អូនតិចបងនេះខ្ញុំជឿថាបងប្អូនណាអូយខ្ញុំឲ្យតែស្អីគ្រឿងអីដូចជាបបរដូចជាកាទៀវនឹងគឺតាក់តងតែជាមួយម្ទេសនឹងហ្មងបងប្អូនអត់ម្ទេសដូចគ្មានជីវិតគ្មានក្តីសុខទេ ស្ដេចប្រដខ្លីខ្លីតែម្ដងបងអូនឃើញកាទៀវម៉ាក់នំប៉ាវហើយបងប្អូនសាកធ្វើជាថាអត់ឆ្ងាញ់មួយម៉ាត់មកខ្ញុំអស់ចិត្តហើយបងប្អូនបើបងប្អូនហ៊ានថាអត់ឆ្ងាញ់ទេមើលទៅមិនទំនងទេខ្ញុំឈប់ធ្វើវីដេអូហើយខ្ញុំសុខចិត្តឲ្យបងប្អូនធ្វើវីដេអូវិញទៅចាអាហ្នឹងគឺខ្ញុំអញ្ចឹងមកពីខាងខ្ញុំគឺអញ្ចឹងតែបើគេថាអត់ឆ្ងាញ់ទេខ្ញុំសុខចិត្តឈប់ធ្វើវីដេអូអំពីការហូបចុកហើយគឺខ្ញុំហ៊ានធានាខ្លួនឯងហ្មងថារបស់ដែលខ្ញុំធ្វើទៅអូយលោកក្រួយលោកគាត់ណាឃើញស្រាវទឹកមាត់ស្រោកស្រោកហ្មងណា។